ូនទាំងអស់ពូមីងចាខ្ញុំឡើងមកនេះខ្ញុំចង់និយាយពាក្យមួយចាខ្ញុំចង់ប្រាប់បើនិយាយពាក្យហ្នឹងខ្ញុំថាខ្ញុំចង់ប្រាប់ថានៅក្នុងពេលនេះណាចាខ្ញុំចង់ប្រាប់ថាខ្ញុំជាអ្នកនយោបាយមួយខ្ញុំអួតណាចាហើយបងប្អូនទាំងអស់ចាំតាមដានថាខ្ញុំហេតុអីបានជាហ៊ានអួតពាក្យនឹងដាក់ថាខ្លួនឯងនឹងជាអ្នកនយោបាយចាអញ្ចឹងខ្ញុំគ្រាន់តែសុំជម្រាបថាមនុស្សភាគច្រើនចាអ្នកដឹកនាំប្រទេសធំធំក៏គេមិនដែលអួតដែរថាគេអ្នកនយោបាយដែរអញ្ចឹងនៅក្នុងពេលនេះខ្ញុំចង់និយាយថាតើនយោបាយពេលនេះដែលខ្ញុំកំពុងនិយាយនឹងខ្ញុំនិយាយអំពីអីតើខ្ញុំយកពាក្យអីមកអះអាងដើម្បីអួតថាខ្លួននឹងជាអ្នកនយោបាយចាបើយើងនិយាយទៅតាមដែលយើងចេះពាក្យនឹងណាចានៃរបស់ពាក្យនយោបាយនយោបាយនឹងវាជាពាក្យគេហៅថាភាសាខ្មែរយើងគេហៅថាពាក្យកម្ចីបាលីចានៃនឹងមានន័យថាសេចក្តីណែនាំសេចក្តីអធិប្បាយពន្យល់ចាហើយនយោបាយនឹងគឺជាវិធីដឹកនាំមនុស្សដឹកនាំមនុស្សទូទៅចាអញ្ចឹងខ្ញុំចង់និយាយនៅពេលហ្នឹងខ្ញុំចង់ប្រាប់ថានយោបាយគឺជាមេគំនិតដើម្បីដឹកនាំមនុស្សទៅរកគោលដៅអ្វីមួយដែលយើងចង់បានអញ្ចឹងខ្ញុំចង់ជម្រាបបងប្អូនថាពាក្យនយោបាយហេតុអីបានជាមនុស្សទាំងអស់កំពុងតែអនុវត្តកំពុងតែធ្វើកំពុងតែនិយាយគាត់ថាឲ្យតែចាប់និយាយអីគាត់ច្រើននិយាយថាអានឹងរឿងនយោបាយឥឡូវខ្ញុំតាមស្ដាប់ទៅដូចលោកបណ្ឌិតសាស្ត្រាចារ្យដែលគាត់បង្រៀនតាមសាកលវិទ្យាល័យអីឲ្យគាត់កំពុងតែអ្នកពន្យល់ពួកនិស្សិតចាពន្យល់សិស្សទាំងអស់ឲ្យយល់អំពីគោលដៅឬក៏ការអភិវឌ្ឍប្រទេសជាតិគាត់កំពុងតែពន្យល់អធិប្បាយឲ្យគេដែលគាត់កំពុងធ្វើនយោបាយហ្នឹងផ្ដល់ទៅពេលកំណត់អីគេដើម្បីឲ្យគេយល់ប៉ុន្តែគាត់បែរជាបដិសេធថាគាត់ហ្នឹងអាហ្នឹងវាជារឿងនយោបាយប៉ុន្តែក្នុងហ្នឹងគាត់ចង់និយាយថានយោបាយតតអ្នកដឹកនាំដូចសម្ដេចនាយកចាហ្នឹងមិនគេហៅថាអ្នកនយោបាយប៉ុន្តែសម្រាប់ខ្ញុំអត់យល់អញ្ចឹងទេខ្ញុំចង់និយាយថាខ្ញុំអ្នកនយោបាយនៅពេលនេះខ្ញុំចង់ប្រាប់ថាខ្ញុំជាអ្នកនយោបាយពន្យល់និងដឹកនាំគ្រួសារមួយនៅក្នុងស្ថាប័នតូចមួយគ្រួសារមួយអញ្ចឹងណាចាពន្យល់ឲ្យវាយល់ឲ្យវាស្គាល់ពាក្យនយោបាយដែលថាមេគណិតចាមេគណិតហ្នឹងបានន័យថាការគិតរបស់មនុស្សបើសិនជាយើងគិតត្រូវយើងធ្វើត្រូវតែបើយើងគិតខុសយើងធ្វើខុសហើយនៅពេលដែលយើងគិតត្រូវខ្លួនឯងហើយយើងធ្វើត្រូវតើទង្វើបែបណាជាទង្វើត្រូវចាហើយខ្ញុំដឹងថាពាក្យនយោបាយហ្នឹងស្ថាប័នដែលតាក់ទងធំធំដែលជាអ្នកនយោបាយទី1ខ្ញុំសង្កេតឃើញអ្នកនយោបាយគឺមេសាសនាចាគាត់ផ្ដល់មេគំនិតឲ្យពុទ្ធបរិស័ទពន្យល់រាល់ថ្ងៃចាថ្ងៃណាម៉ោងណាបើទៅចំតែគាត់អ្នកផ្ដល់មេគំនិតឲ្យប្រជាពលរដ្ឋជឿលើបាបជឿលើបុណ្យចាប៉ុន្តែក៏ប្រោយជឿគាត់មិនឲ្យយល់ទេចាថាតើបាបនឹងមានន័យថាម៉េចបុណ្យនឹងមានន័យថាម៉េចខ្ញុំជឿខ្ញុំយល់ថាអ្នកសាសនាហ្នឹងគឺមេនយោបាយមួយហើយបន្តមកទៀតមេនយោបាយមួយទៀតដែលសំខាន់ដែរគឺជាគ្រូបង្រៀនចាគ្រូបង្រៀននេះគឺជាមេនយោបាយធំមួយដែរនៅក្នុងរដ្ឋមួយចាព្រោះអីគាត់ជាអ្នកពន្យល់គាត់ជាអ្នកណែនាំឲ្យក្មេងៗជំនាន់ក្រោយហ្នឹងដើរទៅរកផ្លូវត្រូវដើរទៅរកគោលដៅមួយដែលគោលដៅគេហៅថារីកចម្រើនណាភ្លឺថ្លាចាហើយដឹកនាំប្រទេសឲ្យវាជឿនលឿន
ចឹងខ្ញុំយល់ថានឹងគឺជាស្ថាប័នមួយដែរប៉ុន្តែស្ថាប័នមួយទៀតគឺស្ថាប័នមេគ្រួសារគឺខ្ញុំសំដៅទៅលើស្ត្រីយ៉ាស្ត្រីនេះសំខាន់ណាស្ត្រីយ៉ាស្ត្រីជាអ្នកអប់រំមួយនៅក្នុងគ្រួសារតូចគឺអប់រំផ្ដល់ចំណេះដឹងឲ្យកូនប៉ុន្តែស្ត្រីភាគច្រើនឥឡូវទម្លាក់ចោលការអប់រំកូនអស់លលីងគាត់ថាជាប់រវល់រោស៊ីខ្ញុំថាការអប់រំកូនមិនបាច់ចាំគិតពីរឿងរោស៊ីពេលណាក៏អប់រំបានពេលណាក៏និយាយបានដាំបាយបណ្ដាស្លោបណ្ដាក៏អាចនិយាយអប់រំកូនបានដែរប៉ុន្តែឥឡូវគាត់អត់នេះគាត់ទម្លាក់ចោលគាត់អត់ខ្វល់គាត់អត់ស្រឡាញ់កូនផងចង់កូនធ្វើអីធ្វើទៅចង់កូនជក់មាក៏ជក់ទៅចង់កូនផឹកស្រាឬក៏កូននឹងលៀបសក់ក្រហមស្លៀកខ្លីចាតាមបែបស្អីក៏គាត់អត់ដែរខ្វល់ដែរព្រោះគាត់ថាគាត់ថាស្រឡាញ់កូនប៉ុន្តែសម្រាប់ខ្ញុំខ្ញុំមើលស្ត្រីប្រភេទហ្នឹងខ្ញុំថាអត់ស្រឡាញ់កូនទេប្រកបដល់រវល់នឹងទង្វើរបស់កូនថាកូនគាត់នឹងធ្វើខុសឬក៏ធ្វើត្រូវចាគាត់អត់មានរវល់អីទាំងអស់អញ្ចឹងខ្ញុំថាឃើញថាខ្មែរដែលធ្លាក់ម្ដងចំណុចហ្នឹងគឺខ្មែរខ្សោយនៅមេគំនិតនឹងឯងអញ្ចឹងដើម្បីផ្លាស់ប្ដូរមេគំនិតឲ្យមនុស្សយើងគ្រប់គ្នាមានមេគំនិតហ្នឹងគឺយើងត្រូវគិតហើយយើងត្រូវស្គាល់នៃរបស់ពាក្យនយោបាយនយោបាយគឺជាមេគំនិតដែលឲ្យមនុស្សយើងនឹងចេះគិតគិតហើយគិតដែលត្រឹមត្រូវឥឡូវខ្ញុំទាញទៅអ្នកនយោបាយយើងស្គាល់ថាអ្នកនយោបាយគឺជាអ្នកមេដែលនាំមេគំនិតមេគំនិតដើម្បីអីអភិវឌ្ឍឲ្យប្រជាពលរដ្ឋនឹងទៅរកនៅភាពរីកចម្រើនសុខដុមរមនារស់នៅគេហៅថាស្អីគេមានភាពជាម្ចាស់ណាចាអញ្ចឹងយើងមើលថាតើគោលដៅអ្នកនយោបាយនៅគ្រប់គណៈបកទាំងអស់ថាតើគណៈបកមួយណាដែលគាត់មានមេគំនិតរៀបចំមេគំនិតគេហៅស្អីគេសម័យឥឡូវពួកបណ្ឌិតគេច្រើននិយាយថាផែនការមេបងប្អូនទាំងអស់គ្នាធ្លាប់ឮអត់ផែនការមេចាអញ្ចឹងយើងមើលអាស្អីគេផែនការមេអាគម្រោងមេដែលគេរៀបដើម្បីឲ្យគណៈបកមួយឲ្យប្រជាពលរដ្ឋមួយគាត់គ្រប់គ្រងណាចាអញ្ចឹងយើងមើលខ្ញុំសង្កេតខ្ញុំពេលគេបោះឆ្នោតខ្ញុំលែងសុំស្អីគេគោលនយោបាយរបស់គណៈបកទាំងអស់យកមកអានហើយខ្ញុំមើលហើយខ្ញុំបរៀនឲ្យក្មេងនឹងចេះមើលប៉ុន្តែមើលឲ្យខ្ញុំប្រៀបធៀបថាតើគណៈបកណាដែលមានគេហៅថាគម្រោងឬក៏យន្តការនាំឲ្យប្រជាពលរដ្ឋមានសេចក្តីសុខអញ្ចឹងខ្ញុំតែងប្រាប់ប្រជាពលរដ្ឋណាដែលមកលេងផ្ទះខ្ញុំឬក៏បងប្អូនណាមកលេងផ្ទះខ្ញុំថាគណៈបកទាំងអស់មានតែគណៈបកមួយទេយ៉ាដែលអំណាចទាំងអស់វាមានខ្លឹមសារទៅតាមលទ្ធិប្រជាធិបតេយ្យគឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺមានយន្តការ8ចំណុចដោយលោកបានបកស្រាយអញ្ចឹងចាមានគណៈបកនឹងទេដែលនាំយើងទៅរកសេចក្តីសុខហើយចម្រើនបើមិនអញ្ចឹងទេនយោបាយប្រកាសជាគេមេរហូតគេដឹកយើងដោយគោអញ្ចឹងយើងរស់នៅក្នុងសង្គមមួយមិនមែនសង្គមមនុស្សទេគេហៅថាសង្គមសត្វគឺដឹកទៅតាមវងគេធ្វក់ចំោះទៅណាទៅហ្នឹងចាដោយសម័យប៉ុលពតអញ្ចឹងគេឲ្យយើងទៅស្លាប់ចងដៃឲ្យគេទាំងខ្សែឲ្យគេសម្លាប់អាហ្នឹងយើងមិនខុសពីសត្វដេរីឆានទេមិនមែនសង្គមមនុស្សគឺជាសង្គមសត្វចាអញ្ចឹងខ្ញុំគ្រាន់តែចង់ប្រាប់ពីនយោបាយពិសេសខ្ញុំចង់ប្រាប់ស្ត្រីទាំងអស់ចាចូលរួមការងារនយោបាយគឺចូលរួមឲ្យខ្លាំងជាងបរោះផងព្រោះអីស្ត្រីជាមេដឹកនាំនៅក្នុងគ្រួសារស្ត្រីទាំងអស់ជាមេដឹកនាំគ្រួសារគេថាអប់រំស្ត្រីម្នាក់ស្មើនឹងអប់រំមនុស្សទាំងអប់រំស្ត្រីម្នាក់ស្មើនឹងអប់រំគ្រួសារទាំងមូលហើយអាចអប់រំមនុស្សទាំងសង្គមផងអញ្ចឹងស្ត្រីនេះសំខាន់ណាស់ចាអញ្ចឹងខ្ញុំសូមអស់យោបល់ប៉ុណ្ណឹងបាទអញ្ចឹងជាបឋមខ្ញុំសូម
លំអនកាយក្រាបថ្វាយបង្គំគុណម្ចាស់កណាក៏ព្រះអង្គចូលរួមវេទិកាសាធារណៈអស់លោកអ្នកស្ដាប់និងសូមជម្រាបសួរបាទលោកតំណាងគណៈបកសម្ព័ន្ធជាអធិបតីគឺលោកខឹមមេស្ដានិងសូមជម្រាបសួរញាតិញោមបងប្អូនប្រុសស្រីទាំងអស់លោកបានចូលរួមយ៉ាងសកម្មក្នុងកម្មវិធីនេះហើយអញ្ចឹងខ្ញុំចង់និយាយថាគុំគុំសាកញីគណៈបកសង្គ្រោះជាតិមានយោបល់មកបញ្ចេញទស្សនៈមកឆ្លងឆ្លើយគ្នាវែកញែករកខុសរកត្រូវហើយក៏តែប៉ុណ្្នឹងណាកុំឲ្យខ្លាំងរឿងកាប់ចាក់យោធាគឺខ្លាំងរឿងទស្សនៈវិស័យខ្លាំងរឿងការដោះស្រាយដោយមិនមានស្រក់ឈាមបាទដោះស្រាយដោយសន្តិវិធីហើយអញ្ចឹងខ្ញុំចង់និយាយថារឿងទឹកដីមានចដូនមួយខ្ញុំមួយគាត់កាប់គ្នាដោយសារទឹកដីដីមួយចំអាមដោយសារដីមួយចំអាមហ្នឹងប្អូនកាប់បងបាទកាប់ពីងស្លាប់បាទ2ឆ្នាំមុនហ្នឹងកាប់ត្រូវដៃត្រូវខ្នងដោយសារឆ្លោះសារដីមួយចំអាមហ្នឹងមិនព្រមគ្នាសោះយ៉ាងណាមិញទឹកដីយើងតែបាត់ទៅហើយដូចទឹកហូរមិនត្រឡប់ថយក្រោយសង្ឃឹមថាយួនឲ្យយើងហ៎សង្ឃឹមថាយួនលើកឲ្យយើងហ៎សង្ឃឹមថាថៃឲ្យយើងហ៎យើងច្បាំងមួយគេច្បាំងមួយឆាទេដូច្នេះយើងកុំនិយាយថាបានដោយងាយបានដោយស្រួលបាត់បណ្ឌិតនិយាយថាបានឲ្យស្រួលមិនងាយទេកម្លាំងតបចាញ់គេកម្លាំងសេដ្ឋកិច្ចចាញ់គេចាញ់គេទាំងអស់ដូច្នេះយើងរួបរวมការពាររបស់យើងប៉ុណ្ណឹងសិនទឹកដីរបស់យើងប៉ុណ្ណឹងសិនបាទយើងជាម្ចាស់ទឹកម្ចាស់ដីការពារប៉ុណ្ណឹងកំអុយរៀលមកទៀតកំអុយរៀលមកទៀតតែបើវារៀលនឹងធ្វើម៉េចទៀតណាឥឡូវហ្នឹងណាសឹមរៀលរៀលមកដោយសារយើងមកអត់អំណាចអំណាចប្រមូលផ្ដុំលុយវាប្រមូលផ្ដុំតែមកកន្លែងយើងមកអត់លុយអត់អំណាចអត់លុយជាងហើយសំខាន់គឺថាទឹកដីទៅបាត់ហើយបាត់ហើយយើងមិនមែនដូចអ៊ីស្រាអែលទេយើងខុសគេឃើញទេបាត់ទៅរួញទៅពយារួញពយារួញពយាដោះស្រាយទៅរួញទៅដូចថាយើងត្រូវទឹកដីរបស់យើងអស់គ្នាបាទដូចថាមកពេលអូស្ត្រាលីមកពណ៌ណាស់សក្តិតិមនុស្សកើតរោគនេះរោគនោះដាក់មកឲ្យច្រឡងយើងដូចអន្តៈចឹងណាឲ្យច្រឡងរោគអីលោកឲ្យយើងកុំទទួលបាទដូចនេះគឺថាយើងត្រូវគិតអារឿងបញ្ហាទឹកដីជាការងារចម្បងបំផុតហើយខ្ញុំចង់និយាយពីទឹកដីប៉ុណ្្នឹងហើយចង់និយាយថាការអភិវឌ្ឍយើងទទួលស្គាល់ផ្លូវបលាយឃើញពិតប្រកបសាលារៀនក៏ពិតមែនតែអភិវឌ្ឍដើម្បីប្រជាពលរដ្ឋយើងសុខដុមរមនាត្រជាក់ត្រជុំរស់នៅជួបជុំម៉ែឪបងប្អូនតែផ្ទុយទៅវិញយើងអភិវឌ្ឍទៅវាមនុស្សរត់ចោលស្រុកអស់ទុកឲ្យចិនយួននៅយ៉ាងម៉េចយើងមើលការចាក់ស្ដែងចិនទិញដីយើងចង់អស់ហើយដោះស្រាយមិនរួចចិនទិញដីចង់អស់ហើយយើងអភិវឌ្ឍរត់ចោលស្រុកទាំងអស់ហើយសំរាំងស៊ីសង្គ្រោះជាតិ55កៅអីរីចម្រើនអីខ្លះប្រជាពលរដ្ឋយើងរត់ទឹករត់ចោលស្រុកខ្លាំងលើមុនទៀតនេះឆ្នះងាប់ផែជា20អ្នកបើអត់សំទោសមិនទាន់ឆ្នះហ่ะវាបាន55ក៏អីនឹងងាប់ជិត20អ្នកបើឆ្នះងាប់លើនឹងទៀតគេមិនអោយទេពីព្រោះយើងចង់បណ្ដួលគេយើងឡើងស៊ីម្ដងដេញគេចុះយើងស៊ីម្ដងគេមិនព្រមឲ្យយើងទេយើងអត់មានគិតទាំងអស់គ្នាដូច្នេះគឺថាចំណុចសំខាន់យើងត្រូវស្ដាប់ពិចារណាមានតែផ្លូវនឹងទេផ្លូវគណៈបកសម្ព័ន្ធនឹងដែលជួយយើងបានចូលតែផ្លូវនឹងហើយយើងដូចប្រទេសថៃប្រទេសដទៃទៀតគឺថាតកូនតចៅគ្មានណាយកទឹកដីយើងបានទៀតទេពីព្រោះយើងជាម្ចាស់ទឹកម្ចាស់ដីយើងមិនព្រមមេស្រុកមេខេត្តហ៊ានតញ៉េនយោអន្តរជាតិញ៉េទឹកដីឲ្យគេយើងទៅលាក់ចុកដាក់គុកពិតអត់មែនសង្ហៃចវាយខេត្តលក់ដីលក់ទឹកដូទៅនោះបាត់អាថ្មីមកស៊ីម្ដងទៀតយើងបោះឆ្នោតអុយរូបសញ្ញាបោះឆ្នោតអុយគណៈបកហើយគេដាក់ណាសាញ់គេដាក់យើងអត់ដឹងទេតំណាងរាសអីមែនតំណាងរាសទេតំណាងយើងមិនបានស្គាល់ណាមិនបានបោះឆ្នោតនៅមួយសុខួរផងហ្នឹងមិនបានបោះឆ្នោតចវាយខេត្តរបស់ហ្នឹងគេដាក់មកហ្នឹងយើងគិតមើលយើងគុតបានថាអូយើងខុសយើងកែឡើងគុតយ
យើងអាចមេឃុំក៏ដោយបោះឲ្យប៉ាក់ហ្នឹងមិនមែនបោះមុខមេឃុំទេណាបើប៉ាក់បោះចោលមុខមកនៅណានៅក្នុងប្រពលរដ្ឋដឹងនេះបោះឲ្យរូបប៉ាក់ប៉ាក់គេដាក់គ្នាគេមកហ៎ណាមានអធិពលមានអំណាចខ្លាំងក្រោបដោយអំណាចនៃលោកភៈទោសៈហ្នឹងក្រោបលើយើងគេដាក់ក្នុងយើងចង់បានអ្នកណាអត់បានដូចបំណងយើងទេវាសង្គ្រោះជាតិជាងដែរឃើញទេអត់មែនថាឥឡូវណាប៉ាសង្ឃជាតិ10នាក់យើងឆ្លាញ់ឈ្មោះក្រមគេអត់បានទេជាប់អាចមកទី1ហ្នឹងហើយវាជឹងអាហ្នឹងមតបោ4ទេណាប៉ាសង្ឃជាតិណាប៉ាប្រជាជនតើយើងមើលខ្លួនឯងថាហ្នឹងមតបោ4បោកដូចតែគ្នាទេបាទហើយវាជាកូនអុករបស់គេទេគឺរៀបចំប្រព័ន្ធទាំងអស់បាតកម្មក៏ដោយដំបូងគឺគេសម្លាប់អុយយើងទី2គេចាប់ខាងនោះម្ដងចាប់ប្រដែងខាងតំណាងយករដ្ឋតំណាងរាស្ត្របោះសង្គ្រោះជាតិម្ដងគេរៀបចំទាំងអស់ខ្ញុំគួយមកឃើញកាឡាគេរៀបចំទាំងអស់ហើយយើងអត់ដឹងលោតលោតតាមគេអុចលោតតាមកោះជាតិអុចលោតវាគ្រោះណាក់ដល់យើងជាងហើយសូមអស់លោកទាំងអស់ស្ដាប់សិនស្ដាប់ហើយយើងគិតពិចារណាថាយើងគិតដោះស្រាយយ៉ាងម៉េចប្រទេសជាតិសង្ហើយវាធ្លាក់ដណ្ដាបមិនដឹងដោះស្រាយយ៉ាងម៉េចខ្ញុំដើរស្ទោះឲ្យទៅសៀមរាបថ្ងៃមុនទៅសុកគំរូនឹងមានតំបន់ស្រីខូចមួយនងស្រែនឹងដឹកមកពយួនខ្លះខ្មែរខ្លះល្ងែកល្ងាអាបាល់ពកកប៉ោងកប៉ោងទៅពេកទៅពេកយកវិជីឡានមកហើយខ្ញុំសួរអ្នកស្រុកខាងចាឡនអើយអានឹងក៏បោះយួនដែរបោះសុកកងណានោះហើយតុលាការសៀមរាបក៏យួនច្បាយខេតក៏យួនអីក៏យួននឹងដោះស្រាយមិនខ្ញុំឃើញទេដូចតែគាត់ថាវាទឹកដីវាយកមិនបានមែនទេវាក្រោបវាយកអំណាចយើងកម្មជាក្រោបមកយកដីយើងមិនបានមែនដីនោះតែដីតែវាយកអំណាចវាក្រោបគាត់និយាយប្រក្របអំណាចដូចបានដីហើយអញ្ចឹងគាត់ថាយើងសង្ហើយនឹងអត់អំណាចវាខ្លាចអូយខ្លាចឃើញបលិះទៅបីយើងមិនខុសក៏នៅតែខ្លាចគេមិននឹងខ្លាចស្អីគិតយុសឥឡូវយុសស្ដាប់ស្ដាប់លោកគណៈបកសម្ព័ន្ធនឹងស្ដាប់យូរយូរឲ្យពង្រឹងកម្លាំងចិត្តយើងយើងខុសអីបានធ្វើយើងយើងអត់មានខុសអីទេខ្លាចងប់វាងប់ដូចនរណាពោតអញ្ចឹងខ្លាចងប់វាកិច្ចងប់មិនរួចទេដូចនេះខ្ញុំថាខ្ញុំដាក់ជីវិតក្នុងគណៈបកនឹងកុំថាខ្ញុំខានមកយូរលោកខ្លះចូលសភាណាខ្ញុំមិនចូលណាទេទឹកដីយើងទាំងអស់គ្នាខ្ញុំមិនទៅណាទេគ្រាន់ថារវល់រោបន្តិចតួចចាំកូនចៅវាយ៉ាប់អញ្ចឹងគេបបួលទៅថៃខ្ញុំមិនទៅទេនៅសុកខ្មែរនឹងងាប់ព្រោះនៅនឹងជាមួយគ្នាអត់បាច់ទៅណាទេកុំអោយទៅនោះខ្ជះគេមកនេះខ្ជះចិនខ្ជះយួនទៀតអត់ទេនៅព្រឹងនឹងដូច្នេះគឺថាសំខាន់យើងទៅតែព្រឹងខ្លួនយើងបាទយើងកែខ្លួនយើងមួយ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 សន្លឹកឆ្នោតនៅផ្ទះយើងរៀងរៀងខ្លួនយើងអោយណាធំនឹងធំហើយកុំខ្លាចយើងអោយសំងស៊ីធំសំស៊ីធំយើងអោយសម្ព័ន្ធធំសម្ព័ន្ធធំអោយកណាជាប់នឹងជាប់ហើយដូចនេះយើងយកខ្លួនយើងគឺអោយកណាបាក់សម្ព័ន្ធយើងទាំងអស់គ្នាមិនអោយណាធំទេលឹកធំនៅផ្ទះយើងរៀងរៀងខ្លួនទេយើងកុំភ័យយើងអោយណានោះហើយយើងអញ្ចឹងសុំអោយយកបាល់ហើយសុំអរគុណបាទបាទសុំអរគុណបាទសុំអញ្ជើញឡើងបន្តមកទៀតបាទសូមជម្រាបឈ្មោះឲ្យទីកន្លែងផងចាខ្ញុំសូមក្រាបថ្វាយបង្គំប្រគុណចាស់ដែលបានគង់ជីវិតទៅមើលនៅទីនេះនិងលោកប្អូនប្រធានចាខ្ញុំចង់ប្រាប់ពីរឿងពួកឃុំគ្រប់ឃុំគេបានចេះទេមករួចខ្ញុំថាជួយរួចឈ្មោះអ្នកឈួឈ្មោះឃុំណាវាឃុំស្ដៅហើយនិងឃុំត្រែងចាអាណត្តិមុនហ្នឹងគ្រប់រកបានគ្រប់អស់ហើយអីទៅសញ្ញេខ្លាចបើនិយាយពីរឿងមេខ្លាចហ្នឹងគឺខ្ញុំខ្លាចជាងគេដែរដបងបើឥឡូវអត់អីទេបានឈួរអញ្ចឹងមកយើងបានតោះម្ដងអញ្ចឹងទៅអត់សូវអីទេអញ្ចឹងបើឃុំត្រែងនឹងឃុំស្ដៅក្រុមឃុំដាក់ហែបចាចាំចង់បានលេខទូរស័ព្ទខ្ញុំចាំកត់ទៅ092 46 51និង55
ហើយបើចង់តាកតួងរស់អ្នកឈួរឈ្មោះឃុំអញ្ចឹងខ្ញុំអាចស្គាល់ខ្លះហើយចាំទេមកទូរស័ព្ទខ្ញុំតែខ្ញុំមានយោបល់តែប៉ុណ្្នឹងឯងបាទតាមានបងប្អូនណាមានចំណាប់អារម្មណ៍អាចឡើងមកមុខដើម្បីទូយកមីក្រូហើយតាកតួងទៅនឹងការឈរក្រុមប្រឹក្សាឃុំបងប្អូនជាបរតចូលរួមនៅទីនេះគឺមានចំនួនច្រើនប៉ុន្តែតាមរយៈការផ្សព្វផ្សាយតាមរយៈវិទ្យុហើយនឹងក្នុងសកម្មភាពការងារជាក់ស្ដែងនៅក្នុងស្រុកបណ្ណន់ទាំងមូលស្រុកបណ្ណន់ទាំងអស់គឺមាន8ឃុំអត់សូវមានបងប្អូនជាបរតធ្វើការតំណាក់តំណងទៅកាន់ទីស្នាក់ការនោះទេត្រង់ចំណុចនេះខ្ញុំចង់និយាយតាក់ទងទៅនឹងការត្រៀមខ្លួនដើម្បីរៀបចំឈរជាក្រុមប្រឹក្សាឃុំនៅឆ្នាំ2017អញ្ចឹងយើងគិតថាពីពេលនេះទៅយើងគិតថាប្រហែលជាអាចវិញឆ្ងាយគិតថានៅយូរទៀតប៉ុន្តែជាក់ស្ដែងតាក់ទងទៅនឹងការងាររបស់យើងយើងមិនមែនដល់ថ្ងៃយើងសម្លេចយកមនុស្សយកឈរតែម្ដងគឺមិនដូចគេគឺយើងចាប់ផ្ដើមសិក្សាពីគ្នាទៅវិញទៅមកចាប់ពីឥឡូវហ្នឹងទៅអញ្ចឹងសំខាន់ណាស់បងប្អូននៅតាមមូលដ្ឋានភូមិឃុំពីព្រោះក្នុងការឈរឈ្មោះគឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យយើងអត់មានយកអ្នកគ្រប់គ្រងឬក៏ពីបងប្អូនជាបរតណាក្រៅទៅពីបងប្អូននៅក្នុងមូលដ្ឋានភូមិឃុំហ្នឹងទេអញ្ចឹងដើម្បីឈរឈ្មោះជាក្រុមប្រឹក្សាឃុំបងប្អូននៅតាមភូមិឃុំនីមួយគឺបងប្អូនត្រូវធ្វើការតំណាក់តំណងទៅកាន់ទីស្នាក់ការរបស់យើងដើម្បីផ្ដល់ឈ្មោះផ្ដល់លេខទូរស័ព្ទដើម្បីធ្វើការតំណាក់តំណងគ្នាប្រម៉ែប្រម៉ូគ្នាចាប់ពីឥឡូវហ្នឹងទៅគឺយើងបដាទៅដល់ឆ្នាំ2017គឺយើងអាចរៀបជាក្រុមប្រឹក្សាឃុំដើម្បីឈរឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំពីព្រោះនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាសិនបើក្នុងឃុំនីមួយៗអត់មានបេក្ខជនឈរឈ្មោះនៅក្នុងឃុំនឹងទេគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺអត់មាននៅក្នុងភូមិឃុំរបស់បងប្អូនទេមានន័យថាបងប្អូនទៅបោះឆ្នោតគឺអត់មានឈ្មោះគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនៅក្នុងសន្លឹកឆ្នោតទេប្រសិនបើបងប្អូននៅក្នុងមូលដ្ឋានភូមិឃុំនឹងអត់បានឈរជាបេក្ខជនឈរឈ្មោះដើម្បីឲ្យគេបោះឆ្នោតឲ្យអញ្ចឹងត្រង់ចំណុចនេះគឺខ្ញុំសូមបញ្ជាក់ម្ដងហើយម្ដងទៀតសម្រាប់បងប្អូននៅតាមភូមិឃុំផ្សេងៗហើយវេទិកានេះគឺយើងធ្វើនៅក្នុងស្រុកបណ្ណន់អញ្ចឹងខ្ញុំសូមប្រកាសនៅទីនេះដល់បងប្អូនជាបរតនៅក្នុងភូមិទាំងអស់ទាំង8ឃុំនៅក្នុងស្រុកបណ្ណន់ប្រសិនបើបងប្អូននៅតាមភូមិដែលមិនដាច់តំណងទៅកាន់ទីស្នាក់ការបងប្អូនសូមតំណាក់តំណងទៅកាន់ទីស្នាក់ការដើម្បីឲ្យយើងសិក្សាពីគ្នាស្គាល់ពីគ្នាដើម្បីត្រៀមខ្លួនចូលឈ្មោះបោះឆ្នោតនៅឆ្នាំ2017មួយវិញទៀតតកតងទៅនឹងការផ្សព្វផ្សាយគំនិតរបស់ពួកយើងតាមរយៈវិទ្យុសប្តាហ៍នេះបាត់ដំបងរបស់យើងគឺមានផ្សាយចំនួន3ម៉ោងហើយថាវិការគឺយើងទទួលបានតែពីការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋដែលជាអ្នកគ្រប់គ្រងនិងយល់អំពីគំនិតនិងទស្សនៈរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺយើងអត់មានប្រភពថាវិការពីក្រៅប្រទេសឬក៏មានជំនួយធំពីប្រភពណាមួយគឺអត់មានទេនៅខេត្តបាត់ដំបងរបស់យើងគឺយើងពឹងផ្អែកទាំងស្រុងទៅលើការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានភូមិឃុំនីមួយៗដែលបានទទួលបានសិទ្ធិរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរយៈវិទ្យុអញ្ចឹងការចូលរួមជាថវិកាដើម្បីទ្រទ្រង់ដល់ការផ្សាយរបស់យើងនៅក្នុងខេត្តបាត់ដំបងរបស់យើងក៏ជារឿងសំខាន់ដែរមួយវិញទៀតតកតងទៅនឹងការលើកផ្លាកគណៈបក
សម្ព័ន្ធដើម្បីប្រជាធិបតេយ្យនៅតាមមូលដ្ឋានភូមិឃុំពីព្រោះមានបងប្អូននៅទីនេះអាចមិនដឹងតកតងទៅនឹងការលើកផ្លាករបស់គណៈបកបងប្អូនហើយជាអាចយល់ថាការលើកផ្លាករបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺជាការចាត់ចែងរបស់ខាងទីស្នាក់ការនៅក្នុងខេត្តឬក៏ពីទីស្នាក់ការកណ្ដាលខាងភ្នំពេញប៉ុន្តែខ្ញុំបាទសូមជម្រាបផងដែរប្រសិនបើបងប្អូននៅក្នុងភូមិឃុំនៅក្នុងមូលដ្ឋានរបស់បងប្អូនផ្ទាល់ប្រសិនបើបងប្អូនមានបំណងលើកផ្លាកគឺបងប្អូនត្រូវគៀងគរប្រមាលប្រមូលអ្នកដែលគ្រប់គ្រងអ្នកដែលយល់អំពីគណិតទស្សនៈរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបងប្អូនប្រមូលជាថវិកាម្នាក់1000 2000ដើម្បីអ្នកយើងប្រមូលបានថវិកាគ្រប់ចំនួនគឺត្រូវតំណាក់តំណងទៅកាន់ទីស្នាក់ការក្នុងខេត្តបាត់ដំបងរបស់យើងដើម្បីស្នើសុំលើកផ្លាកដើម្បីធ្វើផ្លាកដើម្បីលើកផ្លាកនៅក្នុងមូលដ្ឋានភូមិឃុំរបស់បងប្អូនអញ្ចឹងខ្ញុំបាទសូមជម្រាបពីព្រោះបងប្អូនអាចយល់ថាដើម្បីលើកផ្លាកគឺខាងស្នាក់ការដែលដាក់ផ្លាកកន្លែងណាដែលបងប្អូនចង់បានអាចថាស្នើសុំទៅមានក្រុមការងាររបស់យើងនឹងមកលើកឲ្យត្រង់ចំណុចនេះខ្ញុំបាទសូមបញ្ជាក់ម្ដងទៀតថាការលើកផ្លាករបស់បងប្អូនគឺជាការចូលរួមរបស់បងប្អូននៅក្នុងមូលដ្ឋានភូមិឃុំរបស់បងប្អូនផ្ទាល់ប្រសិនបើបងប្អូនចង់ដាក់ផ្លាកនៅក្នុងឃុំរបស់បងប្អូនបងប្អូនត្រូវប្រមូលថវិកាអ្នកគ្រប់គ្រងនៅក្នុងឃុំដើម្បីផ្ដល់ថវិកាទៅកាន់ទីស្នាក់ការដើម្បីសាកសួរអំពីតម្លៃផ្លាកហើយស្នើសុំទៅខាងទីស្នាក់ការទីស្នាក់ការនឹងធ្វើជាសំណុំបែបបទជូនដំណឹងទៅខាងអាជ្ញាធរហើយនឹងយកផ្លាកមកលើកនៅក្នុងភូមិឃុំរបស់បងប្អូនតែម្ដងអញ្ចឹងការងាររបស់យើងគឺមានតែប៉ុណ្ណឹងដែលយើងធ្វើក្នុងស្ថានភាពជាក់ស្ដែងរបស់យើងទី1គឺការប្រមូលលុយដើម្បីទ្រទ្រង់ការផ្សព្វផ្សាយវិទ្យុហើយមួយវិញទៀតតកតងទៅនឹងការត្រៀមខ្លួនឈរឈ្មោះជាក្រុមប្រឹក្សាឃុំសង្កាត់គឺបងប្អូនត្រូវទំនាក់ទំនងទៅកាន់ទីស្នាក់ការរបស់យើងដើម្បីផ្ដល់ឈ្មោះបំពេញជាប្រវត្តិរូបហើយផ្ដល់លេខទូរស័ព្ទដើម្បីយើងទំនាក់ទំនងគ្នាតាមភូមិឃុំនីមួយៗអ្វីដែលខ្ញុំចង់ជម្រាបជូនបងប្អូននៅទីនេះមានតែប៉ុណ្ណឹងហើយប្រសិនបើបងប្អូនមានបំណងដើម្បីសម្ដែងមតិយោបល់បងប្អូនអាចចូលរួមបានពីព្រោះពេលវេលារបស់យើងក៏កាន់តែថ្ងៃហើយសូមជម្រាបសួរក្រុម LEP ហើយនិងបងប្អូនជនរួមជាតិជាទីគោរពជាទីស្នេហាខ្ញុំឈ្មោះយាយខំនៅប្រចាំការនៅកន្លែងក្បាលស្ពានមានផ្លាកសម្ព័ន្ធប្រជាធិបតេយ្យ LEP នៅពីមុខផ្ទះហើយគេតែងតែថាខ្ញុំនឹងឆ្វេងយល់ខុសពីរឿងសង្គមជាតិចាស់ហើយក៏មិនព្រមទៅវត្តទៅវាងាយវាដូចជាតដែលតដែលងាយហើយងាយទៀតតែខ្ញុំស្ដាប់រឿងរ៉ាវនឹងគឺរឿងរ៉ាវរបស់យើងឯងដែលជាអ្នកប្រចាំម្ចាស់ប្រទេសទាំងអស់គ្នាខ្ញុំចាស់ហើយខ្ញុំចាស់ស្លាប់ទៅចុះអ្នកសាក្រោយនោះគិតយ៉ាងណាទៅអ្នកសាក្រោយជាកូនចៅរបស់យើងនឹងឯងបានខ្ញុំនឹងណែផ្ដោតអារម្មណ៍នឹកឃើញការងារនេះដែលតលាក់ចោលមិនបានបើតាមកម្រៃថៃការជីវិតរស់នៅរបស់ខ្ញុំវិញវាមិនមានធនធានអីទេធ្វើស្រែក៏មិនបានធ្វើចំការក៏មិនបានធ្វើរស់នៅដីតូចប៉ុណ្ណឹងតែការគិតគូររបស់ខ្ញុំយល់ឃើញថាវាត្រឹមត្រូវមានអ្នកខ្លះគេថាកុំឲ្យតែយួរកម្មចិនដើររបស់គេបើយួរកម្មចិនដើររបស់គេយួនវាអត់យួរកម្មចិនដើរទេណាវាយួរទាំងអស់វាយួរទាំងអស់វាតបាក់លេបទឹកដីយើងទាំងអស់ខ្ញុំនឹកឃើញរឿងនឹងខ្ញុំឈឺចាប់ណាស់ខ្ញុំឃើញប្រជាពលរដ្ឋយើងទៅថៃគេចាក់ដូចមិនដូចទាចាក់ហើយមានខ្មែរយើងមកចំនួនយួរអីអីទៅចែកចែកដើម្បីដោប្រយោជន៍ប្រជាពលរដ្ឋដែលធ្វើថានឹងឲ្យពេញនៅសេចក្តីអាក្រក់របស់ខ្លួនណាព
ជាពរដ្ឋយើងអរគុណគេទៀតគូឲ្យឈឺចាប់ណាស់ខ្មែរឲ្យខ្មែរខ្មែរល្ងិតខ្មែរល្ងងកាលដែលខ្មែរយល់ដឹងប្រាប់ខ្មែរហើយខ្មែរអត់ព្រមធ្វើដឹងឮទេទៅជាទាំងវើអ្នកដែលចូលរួមក្នុងវិភាគនយោបាយនេះខុសទៅវិញខ្ញុំសូមបញ្ចប់អារម្មណ៍ប៉ុណ្្នឹងឯងទុកពេលវេលាមកខ្លីសូមជម្រាបលា